បណ្ឌ ch ិតចញមតិយោបល់ថាសិទ្ធយើងអត់ត្រូវបានទទួលទេខ្វះនៅកន្លែងនេះការអនុវត្តនៅខ្វះឡើយអញ្ចឹងកន្លែងនេះគឺប្រទេសវៀតណាមក៏ត្រូវបំពេញបន្ថែមពេលដែលគាត់ធ្វើផែនការថវិការផែនការសហជីវិតមកគឺដើម្បីធ្វើម៉េចឲ្យផ្ដោតអាស៊ីវ៉ានឲ្យកាត់ក хом ជាតិហើយបើតែបើប្រជាជនយើងស្មារតីពេលដែលគេធ្វើផែនការយើងអត់បានចូលអត់បានចូលរួមអាហ្នឹងគឺគេអត់បានផ្ដោតអាស៊ីវ៉ានឲ្យទេអញ្ចឹងក៏បើតែយើងចូលរួមហើយ រដ្ឋថាវិបាលវៀតណាមឬអើងអត់ដាក់ឲ្យសិវាណឹងដាក់ឲ្យថាឲ្យខ្មែរមកកិច្ចអបទូចបណាស់ទៅថាថងក៏ឲ្យត្រឹមតែបានរៀនតែភាសាវៀតណាមបានហើយមិនបាច់រៀនភាសាដាវអាហ្នឹងគឺឬអើងមួយទៀតហើយបំបត្តិពូចាស់មួយទៀតអញ្ចឹងអរគុណច្រើនហើយក្នុងបងគ្រូដែលបានផ្តល់ឱកាសឲ្យខ្ញុំបកណារមានឱកាសក្នុងលាងការចាយរំលែកពិបត្តិពិសោធន៍ក៏ជាការយកដឹងតិចតួចតទៅក្នុងពីការសិទ្ធិមនុស្សក៏ដូចជាការ អើក្នុងការអនុវត្តសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងនៅវៀតណាមប្រទេសវៀតណាមក៏ដូចជានៅក្នុងពិភពលោកទាំងមូលហើយដោយសារពេលវេលារៀងខ្លីអាថ្មសូមលើកតែ4ចំណុចយកមកហើយវិភាគសារនៅពេលនេះគឺទី1គឺអាថ្មចង់បកស្រាយអំពីការចោះហត្ថលេខាណាទី2គឺនិយាយពីការផ្ដាល់សេចក្តីបានទី3និយាយពីទួលនីតិភារកិច្ចរបស់ហើយ អ្នកសមីសិទ្ធហើយនឹងអ្នកដែលមានជាប់កតាបកិច្ចណាអាចគឺមាន3 3ចំណុចនឹងថាតើហើយអ្នកដែលមានជាប់កតាបកិច្ចត្រូវមានធ្វើអីខ្លះហើយនឹងហើយការផ្ដាល់សេចក្តីបណ្ឌនេះនឹងការចុះហត្ថលេខានឹងខុសគ្នារបៀបណាបាទអញ្ចឹងជាដំបូងគឺតធនក្នុងក្នុងច្បាប់អន្តរជាតិគឺមានច្រើនអញ្ចឹងគឺនិយាយពីសិទ្ធមនុស្សសិទ្ធកុមារសិទ្ធស្ត្រីសិទ្ធជនជាតិដើមភាគតិចហើយតធននឹងច្បាប់ បព្រមត្តនតកតូនក្នុងការប្រព្រឹត្តក្នុងអពីការរភិបអញ្ចឹងគឺមានមានសិទ្ធក្នុងក្នុងនឹងមានច្បាប់ច្បាប់អន្តរជាតិអញ្ចឹងគឺក៏ប៉ុន្តែក្រុមប្រដ ೈಸ ាពេលវេលារៀងខ្លីគឺថ្មាសុំតែបកស្រាយតែនិយាយពីការចាបានទិទុទើនិយាយចិទុទើអត់ដល់ហើយនឹងអាចលើកឧទាហរណ៍បន្តិចបន្តិចតកតូនធ្លន់តកតូននឹងការចោះហាត់វិលេខាខុសគ្នាយ៉ាងម៉េចការដោះចាបានណា អញ្ចឹងគឺនៅក្នុងអន្តរជាតិគឺគេមានច្បាប់ជាសកលមួយដើម្បីឲ្យជាការក៏ឲ្យមានឲ្យគ្រប់ប្រទេសនៅលើពិភពលោកមានការគោរពសិទ្ធិមនុស្សហើយមានសន្តិភាពអញ្ចឹងក៏មានការរំលោភបៀនអញ្ចឹងគឺមានច្បាប់កំពូលមួយគឺក្រោយពីសង្គ្រាមលោកលើកទី2មកគឺគេបានបង្កើតច្បាប់ជាច្រើនដើម្បីឲ្យទាំងអស់ឲ្យពិភពលោកនេះមានសន្តិភាពហើយក៏ឲ្យមានការរំលោភបៀនគ្នាហ្នឹងហើយអញ្ចឹងគឺនៅក្នុងហ្នឹងគឺគេបានបង្កើតច្បាប់អ ចេញមនុស្សមកអញ្ចឹងគឺតកតក្នុងហ្នឹងគឺតកតក្នុងសិទ្ធិមនុស្សកាលាមានមាន2លក្ខខណ្ឌគឺទី1គឺការចុះហត្ថលេខាហើយនឹងការផ្តល់សច្ចាបានអញ្ចឹងប្រទេសណាដែលផ្ដល់ចុះហត្ថលេខាចាំមិនគឺមានន័យថាប្រទេសហ្នឹងគឺអពមថាប្រទេសវៀតណាមគាត់ចុះហត្ថលេខាទៅលើសន្ធិសញ្ញាស្តីពីសិទ្ធិមនុស្សអញ្ចឹងប្រទេសហ្នឹងគឺគឺការចុះហត្ថលេខានេះគឺមានន័យថាគាត់អនុម័តទទួលកាតព្វកិច្ចទេ គ <raad> <Sarric> <Sarric delle married> ាត់ត <Sarric> ែគ so, uh, <Sarric mattata> ាត់មានទួលន िती ក្នុងការទទួលដឹងថាអូនៅក្នុងហ្នឹងមានមានប្រហែល30មេត្រាអញ្ចឹងគឺការអនុវត្តឫទ្ធនៅក្នុងអនុវត្តមានប្រហែលប៉ុណ្ណឹងប៉ុន្តែប្រទេសវៀតណាមគាត់មានក្នុងអត់មានក្នុងការកត្តពកិច្ចក្នុងការវំពេញការងារហ្នឹងទេអូអញ្ចឹងគឺក្នុងនេះគាត់ក៏ទទួលដឹងឮថាសិទ្ធិហ្នឹងវាមានអញ្ចឹងអញ្ចឹងអញ្ចឹងមែនអញ្ចឹងព្រោះ ដោយជាអាមេរិកចឹងគឺអត់អត់អត់នៅក្នុងប្រតិអាមេរិកគឺអត់មកអត់មានសញ្ញាចោះហត្ថលេខាអោប្រោតសញ្ញាបានទៅលើសិទ្ធិមនុស្សទេនោះដោយសារគេមានច្បាប់ប៉ុន្តែច្បាប់អាមេរិកនេះគឺគ្រប់លើច្បាប់សន្ធិសញ្ញាអន្តរជាតិទៀតហ្នឹងហើយគេច្បាប់គេល្អអញ្ចឹងគឺដោយ Local Santang បានលើកឡើងហើយអាមេរិកជាបដានៃសិទ្ធិមនុស្សទៅលើពិភពលោកអញ្ចឹងគឺច្បាប់ប្រទេសគេគឺគ្រប់ក្នុងការល្អអញ្ចឹងគឺគេអត់ត្រូវការ បដិស oh, okay. wow. <sed> <-XMN> ah, okay. so, well, េចាបានប៉ុន្តែអាមេរិកគឺចោះហត្ថលេខាទៅទូរស័ព្ទថាសិទ្ធិនឹងវាអញ្ចឹងវាល្អអញ្ចឹងមែនបាទអញ្ចឹងគឺអញ្ចឹងគឺអាមេរិកអត់យកច្បាប់អន្តរជាតិហ្នឹងគឺយកអនុវត្តក្នុងប្រទេសអាមេរិកទេអូខេអញ្ចឹងណាអញ្ចឹងគឺប៉ុន្តែក្នុងហ្នឹងគឺប្រទេសណាដែលផ្ដាល់សិច្ចាបានអញ្ចឹងចោះហត្ថលេខាហើយផ្ដាល់សិច្ចាបានគឺប្រទេសហ្នឹងត្រូវតែអនុវត្តអញ្ចឹងដូចជាវៀតណាមកម្ពុជាថៃឡាវ អញ្ចឹងនៅក្នុងភូមិភាគហ្វីលីពីននៅក្នុងពិភពលោកប្រទេសគ្រប់ប្រទេសដែលចោទហាត់ដែលចោទហាត់លេខាហើយផ្ដាល់សច្ចាបានអញ្ចឹងមានតែថាប្រទេសហ្នឹងជាប់កាតព្វកិច្ចអញ្ចឹងការអនុវត្តកាលាអញ្ចឹងគឺជាប់កាតព្វកិច្ចយ៉ាងម៉េចគឺការផ្ដាល់សច្ចាបានហ្នឹងគឺមានន័យថាយោច្បាប់អន្តរជាតិហ្នឹងនៅក្នុងហ្នឹងគឺគេមានឲ្យច្បាប់អពមាត ्ठा 40មេត្រានៅក្នុងអនុសញ្ញាដែលពីសិទ្ធិមនុស្សអញ្ចឹងអញ្ចឹងនៅក្នុងហ្នឹង40មេត្រាហ្នឹងគឺប្រទេសហ្នឹងមានសិទ្ធិប្រទេសវៀតណាមនឹងមានសិទ្ធិអាចជ្រើសរើស 6មេត្រាដែលយើងអត់អនុវត្តអអញ្ចឹងគឺគាត់អាចអត់អនុវត្តបានទេមានន័យថាគាត់អត់មានទៅតាមលទ្ធភាពតែគាត់អាចធ្វើបានប៉ុន្តែបើគាត់អាចអនុវត្តបានទាំងអស់គាត់ជួរទាំង40មេត្រាមកហើយគាត់ដល់ចារបានគឺគឺមានន័យថាយោឲ្យ46មេត្រាហ្នឹងយោមកបញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញក្នុងប្រទេសវៀតណាមអញ្ចឹងគឺរដ្ឋធម្មនុញ្ញហ្នឹងគឺច្បាប់កម្ពុលរបស់វៀតណាមនៅក្នុងប្រទេសវៀតណាមហ្នឹងគាត់ដូចគេប្រទេសកម្ពុជាដូចគ្នាដែរ អញ្ច so really so ឹងគឺប okay. we yeah, uh, ្រទេសកម្ពុជាផ្ដល់សច្ចាបានទៅលើសិទ្ធិមនុស្សឬសិទ្ធិកុមារសិទ្ធិស្ត្រីអីក៏ដោយអញ្ចឹងគឺប្រទេសកម្ពុជាត្រូវតែបញ្ចូលច្បាប់នៅក្នុងហ្នឹងគឺច្បាប់សិទ្ធិមនុស្សហ្នឹងគឺចូលបញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញដើម្បីធ្វើម៉េចជាហ្នឹងគឺស្មារតីកម្ពុជាដើម្បីការកណាឧទានលើកនៅទៅហើយមួយគឺសិទ្ធិក្នុងការរៀនរៀនជីវិតអញ្ចឹងគឺនៅក្នុងហ្នឹងគឺនៅក្នុងហ្នឹងគឺមានចែកនៅក្នុងច្បាប់អន្តរជាតិមានតែផលរដ្ឋមានសិទ្ធិទទួលបានសិទ្ធិមានឈ្មោះនិងមាន អាយសិងជាតិគ <t> ឺជាតិណាមអញ្ចឹងគឺក្នុងក្នុងនោះគឺរដ្ឋាភិបាលនៃការច្បាប់គឺគេត្រូវកែតម្រូវពីមុនអត់មានថាប្រជាពលជនធ្វើអតចិនបានធ្វើអីទេអញ្ចឹងកាលណាដល់យើងបញ្ចូលនៅក្នុងទទួលនោះច្បាប់អន្តរជាតិចាប់ចងថាចាប់ដាក់ថាមានមានន័យថាមានសិងជាតិជនជាតិដើមនឹងមានឈ្មោះចូលអញ្ចឹងគឺរដ្ឋាភិបាលត្រូវកែថាធ្វើវិច្ឆ័យឲ្យមានប្រជាប្រាអបាថាមានត្រាមួយនិយាយពី រដ្ឋមានត្រូវតែមានឈ្មោះមានសញ្ញាព្រះកៅអញ្ចឹងអានឹងឲ្យរដ្ឋរដ្ឋអន្តរជាតិមកក្នុងច្បាប់នោះណាអញ្ចឹងក្រោយការបញ្ចូលដែរបញ្ជូលទេគឺយកទៅអនុវត្តអញ្ចឹងគឺរដ្ឋច្បាប់ចូលយ៉ាងម៉េចគឺបញ្ជូលក្នុងច្បាប់រដ្ឋរបាលអញ្ចឹងគឺរដ្ឋរបាលនៅក្នុងអញ្ចឹងគឺពីរដ្ឋរបាលស្ថជាតិរហូតដល់រដ្ឋរបាលថាក្រោមជាតិអញ្ចឹងគឺមានន័យថា ប្រទេសពីផ្នែកជាតិមកផ្នែកកម្ពុជាមកបញ្ចូលទៅដល់រដ្ឋបាលផ្នែកក្រមជាតិគឺខុំភូមិឃុំហ្នឹងគឺច្បាប់ហ្នឹងនៅបីធ្វើមិនឲ្យអាជ្ញាធរមូលដ្ឋានហ្នឹងអនុវត្តជាមួយប្រជាជនណាអញ្ចឹងអញ្ចឹងគឺអនុវត្តហ្នឹងអញ្ចឹងគឺតាកទួតនៅក្នុងហ្នឹងគឺយកអាច្បាប់របស់អ្នកឯងយកមកអនុវត្តនៅក្នុងផ្នែកក្រមជាតិនេះអញ្ចឹងគឺរដ្ឋផ្នែកជាតិគឺគាត់នឹងតួនាទីថារដ្ឋតាកទួតនៅក្នុងការបង្កើតច្បាប់ឲ្យមាន ធ្វើបាច់ឲ្យបើកចូលក្នុងក្នុងរដ្ឋបាលឲ្យមានបាទអញ្ចឹងគឺការផ្ដោតសិច្ចាបានខុសពីការចោះហាត់លើកន្លែងណាអញ្ចឹងគឺត្រូវការអនុវត្តហ្នឹងហើយអញ្ចឹងក្រោយពីអនុវត្តហើយគឺការផ្ដោតសិច្ចាបានហើយគឺជាប់កតាបកិច្ចហើយដូចគ្នានឹងលើកពីតេតតក្នុងក្នុងហ្នឹងទួលនទីភារកិច្ចអញ្ចឹងទួលនទីភារកិច្ចដែលជាប់អ្នកជាប់កតាបកិច្ច អញ្ចឹងកាលណាបើកាលណាយើងចេះហាត់តរលេខារបស់ប្រទេសហ្នឹងចេះហាត់តរលេខាអត់ជាប់កតាបកិច្ចទេមិនដនជាប់ដល់ហើយទេអញ្ចឹងតួសេចាបានជាប់បើផ្ដាល់សេចាបានគឺជាប់កតាបកិច្ចហើយអញ្ចឹងគាត់ត្រូវតែអនុវត្តតាមគោលការណ៍ហ្នឹងអញ្ចឹងក្នុងការកតាបតួនាទីភារកិច្ចអនុវត្តគឺប៉ុន្តែវាមានពីរនៅក្នុងហ្នឹងគេនិយាយអំពីបុគ្គលជនហើយនឹងអ្នកដែលជាប់កតាបកិច្ចគឺអាញាធរអាញាធរ អញ vale> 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 <tom vale> <tom vale> <tom <tom ្ច <tom ឹងគឺប <tom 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 mm ្រជាជនគាត់ក៏មានទូននីតិអនុវត្តសិទ្ធិរបស់គាត់ទូននីតិរបស់ប្រជាជនមាន2ទី1អនុវត្តសិទ្ធិទី2គឺតាមដានសំខាន់ណាស់គឺកន្លែងនេះបន្តែប្រជាជនពេលខ្លះគាត់បានតែតាមអនុវត្តតាមតាមដាក់អត់បានអត់បាត់បាត់មកចំណុចគឺសំខាន់មែនទែនដែលកណាគិតអឺ ជាទូទៅតែសង្កេតឃើញជាទូទៅគឺបាត់ប្រំកលែងការខ្វះការតាមដានគាត់ប្រលែងខ្លួនគាត់ថាងគាត់បានទទួលហ្នឹងតែគាត់បាត់ថាតើវានៅគាត់អត់សុខគាត់គេរំលោភបំពានគាត់អត់បានទៅតទៅខាងកន្លែងនេះអញ្ចឹងគឺកន្លែងនេះហើយសំខាន់ធ្វើអ្វីឲ្យប្រជាជនចូលពីការជំរុញនេះសំខាន់មែនទែនក្នុងការតាមដានដើម្បីឲ្យប្រជាជនមានឱកាសកន្លែងហ្នឹងហើយដោយឲ្យធានានឹងកតបកិច្ចឯខ្លះតបកិច្ច ត no uh, េត kadang... uh, uh. yeah. ូននឹងកតបកិច្ចអើយកណាឆាន់ចុះឆាន់ទឹកឆាន់ទឹកស្មូតស្មូតកណែអឺកតបកិច្ចនឹងអឺកណាតេតូននឹងសមមកតែតឿងតេតូនកតបកិច្ចអញ្ចឹងគឺកតបកិច្ចយ៉ាងម៉េចគឺកតបកិច្ចគឺរត់នឹងគឺត្រូវតែបញ្ចូលទីមួយដូចកណាបាននេះនិយាយពីច្បាប់កម្ពុជាបន្ទាប់មកកតបកិច្ចគាត់គឺអនុវត្តបច្ចឹមអញ្ចឹងទៅបាទអញ្ចឹងគឺត្រូវបញ្ចូល ត្រូវបញ្ចូលមកដើម្បីពិភាកក្រុមចិត្តដល់ជាតិហើយបន្ទាប់មកគឺផ្ដល់សេវាដើម្បីឆ្លើយតបទៅក្នុងតម្រូវការរបស់មនុស្សដែលតេតតន់ឫសិតឧទាហរណ៍សិតក្នុងការអបរំអញ្ចឹងគឺជាប្រវត្តិរបស់ទាំងជំនឿចិត្តមិនគិតថាជំនឿចិត្តដើមពិសេសទេជំនឿចិត្តណាទេឲ្យតែនៅក្នុងប្រទេសហ្នឹងគឺតែត្រូវតែមានសិតទទួលបានដូចគ្នាអញ្ចឹងអមម៉ាថាតេតតន់នឹងការអបរំកូមាអញ្ចឹងគឺប្រទេសវៀតណាមក៏ផ្ដល់សេចក្តីបានទៅលើអនុសញ្ញាស្ដីពីសិតកូមាអញ្ចឹងគឺសិតក្នុងការទទួលអភិវឌ្ឍ tiết toán năng ca riên sút ấng chăng cứ cô ma mần tha chun chiến ta việt nam ế chun chiến ណាកណ្ដោយ chun chiến ណាកណ្ដោយគឺជនជាតិខ្មែរខ្មែរជាងខ្មែរក្រៅជនជាតិណាកណ្ដោយឲ្យតានៅនៅក្នុងប្រទេសវៀតណាមគឺវៀតណាមត្រូវតែផ្ដល់សេវាឲ្យធ្វើមិនឲ្យកូមានៅក្រុបតំបន់ហ្នឹងគឺទទួលបានសេវាអប់រំណាមួយទៀតឧទាហរណ៍ដូចជាតកតងផ្នែកខាងសុខភាពបើមិនចឹងនិយាយពីសិទ្ធអត់ដឹងថាវាអីហេះប៉ុន្តែគឺសិទ្ធរស់រៀនមានជីវិតមិននិយាយពីឈ្មោះកណ្ដោបតងក្រៅប៉ុន្តែថា សិទ្ធិរៀនដើម្បីរៀនជីវិតបានគឺកុមារគាត់ត្រូវការអីគេគឺត្រូវការអាចម្បៃអាហារត្រូវការថ្នាំសង្កូវត្រូវការពេលដែលកុមារឈឺគាត់ត្រូវការផ្ដល់សេវាសុខភាពសុខាបាលអញ្ចឹងហើយដើម្បីរៀនរស់ជីវិតគាត់ត្រូវមានឈ្មោះអ្ហេអញ្ចឹងការអភិវឌ្ឍន៍គឺគាត់ត្រូវត້ອງចោះទៅខាងសបទកំណើតអញ្ចឹងគឺដើម្បីឲ្យដឹងគាត់ថាគាត់នឹងជំនឿជាតិអីមកអូនអ្នកណាមានកតបកិច្ចអីអញ្ចឹងហើយកាលនេះគឺជារដ្ឋត្រូវផ្ដល់សេវាដើម្បីធ្វើបញ្ជីកំណើតចោះឲ្យពលរដ្ឋ អញ្ចឹងអាហ្នឹងគឺជាទូននទីរបស់រដ្ឋប៉ុន្តែឪពុកម្ដាយទូននទីគឺកម្ចូនកូនទៅឲ្យទទួលបានសេវាហ្នឹងទទួលបានសិទ្ធិជាដំបូងពេលកើតភ្លាមអញ្ចឹងកន្លែងនេះហ යි ដែលយើងគេថាដោយការអនុវត្តពីទូននទីនិងភារកិច្ចអញ្ចឹងអញ្ចឹងគឺទីមួយទៀតគឺតកតងនៅក្នុងកតងនៅក្នុងឯកតបកិច្ចរបស់មេដាកតបកិច្ចរបស់ប្រជាជនគឺត្រូវការតាមដានតាមដានអនុវត្ត មានន័យថាសិទ្ធមានចែងនៅក្នុងច្បាប់ប្រក្រតីប្រទេសទាំងយ៉ាងម៉េចយើងត្រូវថាអនុវត្តតាមប្រទេសគេហើយក្នុងករណីមួយទៀតគឺយើងត្រូវតែទួនាទីមួយទៀតសំខាន់មែនទែនគឺតាបដាដូចជាក្នុងករណីឧទាហរណ៍លើឧទាហរណ៍មិនអញ្ចឹងគឺក្នុងករណីដែលកុមារជនជាតិដើមឡើយយុគករណាលើកទិះឧតិត្រមតសិទ្ធសិទ្ធកុមារមួយចោះអញ្ចឹងគឺសិទ្ធក្នុងក្នុងការរៀនសូត្រ អញ្ចឹងគឺក្នុងករណីហ្នឹងក៏បាននឹងអត់បានអញ្ចឹងគឺគាត់អាចមានសិទ្ធតតវាទិញទិញថាធ្វើម៉េចឲ្យអាញាធរហ្នឹងផ្ដាល់ថាខ្ញុំត្រូវតែមានអាចបានរៀនសាលាតូចបាននៅសាលាណែប៉ុន្តែខ្ញុំអត់បានទេអញ្ចឹងហេតុអីបានមិនឲ្យខ្ញុំចូលរៀនអញ្ចឹងអញ្ចឹងកន្លែងនេះគឺបើបែកមកលើជនជាតិដើមវិញគឺយើងមានភាសាដូចជាខ្មែរក្រោមអញ្ចឹងយើងមានភាសាខ្មែរអញ្ចឹងយើងមានសិទ្ធថាយើងរៀនរើសច្រើសភាសាខ្មែរដើម្បីធ្វើម៉េចឲ្យអាញាធរហ្នឹង គ <ım999> like ាត <made> ់បកកាតឆ្លឡានឹងអាចឲ្យមានភាសាភាសាវៀតណាមផងភាសាខ្មែរផងដើម្បីអាចកតម្រូវការបុរាជជនដែលគាត់មានអញ្ចឹងដូច្នេះកន្លែងនេះគឺជាទូននីតិពីក្នុងក្រណីបរដ្ឋវៀតណាមមិនអាចផ្ដោលឲ្យអញ្ចឹងគឺអាចលើកមកយើងលើកសំណងពោលទី1គឺតាតាមកគេមេភូមិទី2គឺមេឃុំអញ្ចឹងគឺឡើងបញ្ចូលតាមសំណរប្រព័ន្ធនៅក្នុងក្រណីដែលគាត់ផ្ដោលសិវាឲ្យយើងអាចលើកតវ៉ាយើងអាចប្រាប់ប្រាឋានយើងអាចមាននេះទេអញ្ចឹងគឺក្រុងប្រទេសដែលយើងអាច តោះយើងប្រាប់បានហើយយើងអាចតវ៉ាដល់សហជាតិនិងអន្តរជាតិទៀតដើម្បីថាធ្វើមិនឲ្យជំទាបអញ្ចឹងគឺអ្នកណាដែលជាអ្នកសង្កត់ធ្ងន់គឺអង្គការសហវិជាជាតិដែលជាអ្នកតាមដានជាឲ្យយើងមានសិទ្ធិក្នុងការបច្ចេញរបាយការណ៍នឹងបាជិជនមានសិទ្ធិបច្ចេញរបាយការណ៍នឹងក្នុងការអនុវត្តគឺរៀងរាល់5ឆ្នាំម្ដងប្រទេសជាជាប់កតាបកិច្ចក្នុងការធ្វើរបាយការណ៍ឲ្យបាជិជនក៏មានសិទ្ធិក្នុងការបញ្ចូលក្នុងរបាយការណ៍នឹងថានៅខ្វះសិទ្ធិកន្លែងនេះគឺអត់តวนបានបញ្ចូលទេអបថា តោងក្នុងក្នុងការរឹសអើងចិត្តក្នុងការរឹសអើងរួងជួនជាតិវៀតណាមនឹងជួនជាតិដើមភេតិតជួនជាតិអាមខាងក្រោមអញ្ចឹងគឺអាចថាយើងអាចលើកឡើងគាត់មានការរឹសអើងគាត់អត់ផាត់អត់អត់សេវាមិនសេវាមិនអាចស្មើគ្នារួងប្រទេសវៀតណាមហើយនឹងរួងឲ្យជួនជាតិដើមអញ្ចឹងគឺគាត់ផ្ដាល់សេវាអត់អត់ដូចគ្នាទេអញ្ចឹងកន្លែងនេះគឺយើងអាចព្រោះថាយើងគាត់វៀតណាមគាត់ផ្ដាល់សេចក្ដីបានហើយអញ្ចឹងគឺគាត់ត្រូវប្រើ ធ្វើមិនអោយអាសិវាននឹងស្វាហភាពគ្នារវាងហើយជនជាតិវៀតណាមហើយក៏ជនជាតិខ្មែរនឹងគឺអាចមិនថាកើអាចខ្វះមួនគឺក៏ចំងតញ្ញាទៅអីគឺក៏ត្រូវតែមានដល់អោយទាំងអស់អញ្ចឹងគឺកន្លែងនេះគឺសំខាន់ណាស់បងប្អូនហើយតកតមកចំណុចទៀតគឺតតកន្លែងនេះគឺចំណុចសំខាន់ដែរគឺតតក្នុងការអឺប្រជាជនមានន័យថាប្រជាជនសកម្ម រដ្ឋសកម្មប្រជាជនសកម្មយ៉ាងម៉េចគឺថាបានលึกខាងដើមហ្នឹងគឺសកម្មនៅពេលតាមដាននៅក្នុងការអនុវត្តសិទ្ធិរបស់ខ្លួនអញ្ចឹងគឺតាមដានពេលដែលរដ្ឋថាពិបាលគាត់ផ្ដាដល់សេចក្ដីប័ណ្ណនៅក្នុងហ្នឹងថានិយាយពីសិទ្ធិទទួលបានមានឈ្មោះប៉ុន្តែគាត់ទៅដល់គាត់ធ្វើអតចញ្ញិនប័ណ្ណអត់ដាក់ជំនឿដាក់អីអាហ្នឹងគាត់លុបជំនឿយើងហ្នឹងលុបជំនឿដើមហ្នឹងអញ្ចឹងអាកន្លែងហ្នឹងគឺគាត់មកថាជំនឿនេះយើងបាត់ជំនឿខ្លួនមួយបាត់ជំនឿដើមហ្មង ថាយើងបាត់ឈ្មោះយើងអញ្ចឹងកន្លែងនេះគឺយើងត្រូវមានសិទ្ធតវ៉ាព្រោះយើងមាននៅក្នុងសិទ្ធមនុស្សគឺមានសិទ្ធនៅក្នុងហ្នឹងហើយមួយទៀតអំពីសិទ្ធទទួលយកពលរដ្ឋដែលជាក្នុងការអភិវឌ្ឍរបស់មនុស្សអញ្ចឹងគឺបើវៀតណាមក៏ហាមឃាត់ដាក់កម្រិតមិនអោយយើងទទួលបានពលរដ្ឋគ្រប់ប្រន្ធក្នុងការនិយាយក្នុងការក្នុងការទទួលបានពលរដ្ឋដើម្បីអភិវឌ្ឍគឺអញ្ចឹងយើងអាចត្រូវមានសិទ្ធក្នុងការ ខ well. ាយតបត ਵਾ មួយគាត់វិញប្រាប់គាត់ថាអានេះគឺជាសិទ្ធិរបស់ខ្ញុំខ្ញុំត្រូវការព័ត៌មានអស់ហ្នឹងដើម្បីឲ្យខ្ញុំការជួយយល់ដល់ពិភពលោកទាំងមូលអញ្ចឹងគឺកាលនេះគឺយើងអត់មានខុសឯក្នុងការជួយអាញាធិបតេយ្យវៀតណាមព្រោះហ្នឹងអានៅក្នុងចាយនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញហើយមួយទៀតគឺសិទ្ធិនៅក្នុងការបញ្ចេញមតិយោបល់អញ្ចឹងគឺអត់ខុសទេគឺមិនចាញ់មតិច្បាប់អត់មានខុសច្បាប់ទេខ្ញុំឲ្យតែយើងទៅប្រើហ ংস ាដាក់គេ បាទអញ្ចឹងគឺនៅក្នុងនេះគឺកុំអោយតាមវាប្រើហ ংস ាប្រើអីទៅអានោះវាជាខុសច្បាប់ប៉ុន្តែគាត់នឹងយើងបញ្ចេញមតិយល់ថាសិទ្ធយើងអត់ត្រូវបានទទួលទេខ្វះនៅកន្លែងនេះការអនុវត្តនៅខ្វះឡើយអញ្ចឹងកន្លែងនេះគឺប្រទេសវៀតណាមគាត់ត្រូវបំពេញបន្ថែមពេលដែលគាត់ធ្វើផែនការថាវិការផែនការសហជាតិមកគឺដើម្បីធ្វើម៉េចឲ្យផ្ដោតអាសីវានឲ្យតាមខ្ញុំជាតិហើយប៉ុន្តែបើប្រជាជនប្រជាជនយើងស្មានយល់ពេលដែលគេធ្វើផែនការយើងអត់បានបញ្ចូលអត់បាន ចូលរួមអាហ្នឹងគឺគេអត់បានផ្តល់សិវានឹងឲនទេអញ្ចឹងក៏ប៉ុន្តែបើយើងចូលរួមហើយរដ្ឋាភិបាលវៀតណាមរើសអើដាក់ឲ្យសិវាហ្នឹងដាក់ឲ្យទៅឲ្យខ្មែរមកកញ្ចប់ទូចប៉ះទៅថាត្រូវក៏ឲ្យត្រឹមត meye បានរៀនថាភាសាវៀតណាមបានហើយមិនបាយភាសាដើមអាហ្នឹងគឺរើសអើមួយទៀតហើយបំបត្តិពូចសាសមួយទៀតឥឡូវគឺក្នុងករណីរើសអើហ្នឹងអញ្ចឹងគឺខុសច្បាប់អន្តរជាតិនៅក្នុងអាមីកូកាលិយសត្វមនុស្សហើយណាកូលការសកលសត្វមនុស្សគឺនិយាយថាគ្មានការរើសអើទេ លំការអនុវត្ត setopt អរគុណណាអរគុណចាអាចចុះប្រទេសវៀតណាមបានចុះសេចក្តីបានហើយហើយនៅក្នុងនេះគឺប្រទេសវៀតណាមក៏ដូចជាកតែតោងនៅក្នុងសិទ្ធកូម៉ាគឺផ្ដាល់សេចក្តីផ្ដាល់ចាបានហើយអញ្ចឹងគឺនៅក្នុងនេះគឺសិទ្ធមនុស្សក៏ផ្ដាល់សេចក្តីបានហើយណាអញ្ចឹងបានគេថាប្រទេសវៀតណាមទទួលសិទ្ធនឹងយកអនុវត្តនៅក្នុងរដ្ឋធម្មនុញ្ញរបស់គាត់ហើយពូហើយមួយទៀតគឺចំចង់ដល់ចង់ឲ្យប្រជាជននៅខ្វែក្រៅយើងយកច្បាប់ វៀតណាមបើអានហើយក្នុងក្នុងអនុសញ្ញាសិទ្ធិមនុស្សហ្នឹងដើម្បីយើងថាមើលយើងអត់ដឹងទេយើងត្រូវតែរៀនយើងត្រូវស្តាប់ដើម្បីយើងធ្វើម៉េចដើម្បីឲ្យយើងយល់បានយើងអាចតាមដាននៅក្នុងការអនុវត្តជាពិសេសគឺអាញាធម៌មូលដ្ឋានសេវាកម្មនៅក្នុងឆាក់មូលដ្ឋានហ្នឹងគឺជាអ្នកដកឲ្យក្នុងករណីអាញាធម៌មូលដ្ឋានមិនអាចផ្ដោតឲ្យយើងអាចលើកបានអញ្ចឹងទោះជាឱកាសលោកលីថាងតឹងគាត់បានមានភាសាខាងដើមមកវិញគឺជូបៃដិនជា អបប្រទេសនេះទូទាំងអាមេរិកហើយជាបៃតាពិភពលោកក្នុងការគ្រប់សិទ្ធិមនុស្សអញ្ចឹងគឺជាឱកាសមួយក្នុងការយើងអាចលើកឲ្យពជាឲ្យទីដឹងអញ្ចឹងយើងហើយគាត់យើងមានសហព័លសមាគមនៅក្នុងពិភពលោកដើម្បីធ្វើធ្វើ watch ថាខ្មែរក្រោមយើងមានបញ្ហាអីខ្លះដើម្បីលើកឲ្យអន្តរជាតិគេអាចមានសិទ្ធិក្នុងការ អនុវត្តជជែកគេជជែកវាគេជជែកជាមួយអាញាធរវៀតណាមជាដំបូងគឺគេដ ਵਾਈ ថាដើម្បីមុខមាត់ប្រទេសគេអត់ដាក់ទុនក្នុងការទេអញ្ចឹងគឺត្រូវជជែកថាតើអ្នកឯងខ្វះប្រយោជន៍អញ្ចឹងគឺអមត្ថៈបើយើងកូនយើងខុសក្នុងព្រោះសាលយើងអាចត្រូវបដៅកណ្ដាលបដៅគាត់យើងមិនអាចកាត់កាល់ចោលខ្ញុំទេអញ្ចឹងគឺគាត់ថាកូននឹងវាល្អអត់ត្រូវអត់យើងត្រូវបដៅនៅក្នុងអ្នកនិកនាំពិភពលោកអន្តរជាតិទាំងមូលអមត្ថៈក្នុងរួមទាំងអាមេរិកផងជាបេដាជាអ្នកគ្រប់គ្រងមើលក្នុងប្រទេស កាណាប្រទេសដែលសហការជាមួយអាមេរិកគឺអាមេរិកទៅសហការគឺប្រទេសហ្នឹងចូលទៅក្រុមសិទ្ធិមនុស្សហើយគឺហើយគឺគោលការណ៍ដែលក្នុងការចោះផ្ដាល់អនុសញ្ញាអីផ្សេងៗក្នុងការចោះកិច្ចព្រមព្រៀងចោះសន្ធិសញ្ញាគឺអាមេរិកយួគោលការណ៍សិទ្ធិមនុស្សជាគោលដើម្បីយកទៅចោះចារជាមួយប្រទេសជាពិសេសគឺជាមួយប្រទេសកូមូនីសហ្នឹងគឺអាមេរិកប្រដាក់យ៉ាងខ្លាំងណាស់អឺអញ្ចឹងគឺដូចវៀតណាមកម្ពុជាហើយនៅភូមាអញ្ចឹងគឺប្រទេសអស់ហ្នឹងសុតតែជាប្រទេសដែលមិនសុតក្រុមសិទ្ធិមនុស្សហើយអញ្ចឹងគឺអញ្ចឹងគឺ សហរដ្ឋអាមេរិកត្រូវតែយកសិទ្ធិមនុស្សក្នុងមកមើលជាគោលជាជំហានដំបូងអញ្ចឹងគឺជាឱកាសមួយដើម្បីឲ្យជាជនប្រជាជនខ្មែរយើងនៅកម្មជាក្រមក្រដាល់ក៏យើងអាចជាឱកាសមួយក្នុងការលើកពីបញ្ហាហ្នឹងលើកត្រឹមក្នុងប្រទេសក៏លើកអាចលើកដល់ថ្នាក់អន្តរជាតិដើម្បីទៅជាជួយចូលរួមដើម្បីដោះស្រាយហើយក៏អាចចតជេជពេលជាក្នុងការដឹកនាំហ្នឹង ក្នុងស្ថានភាពនេះកិច្ចចេជលើកទី1រិទ្ធិអត់នៅតែអត់អនុវត្តគេនឹងចាត់វិធានការគេមានវិធានការអញ្ចឹងដូចជាឧទាហរណ៍ជាងនៅប្រទេសរុស្ស៊ីអញ្ចឹងឥឡូវគេហុំពាត់សេដ្ឋកិច្ចជំនវិញអញ្ចឹងគឺកន្លែងនេះឯងដោយសារប្រទេសរុស្ស៊ីអត់គ្រប់សិទ្ធិមនុស្សអញ្ចឹងគេរំលោភទៅរំលោភបំភៀនគេតាំងមូលអញ្ចឹងអាងអំណាចរបស់ខ្លួនត្រូវសង្គ្រប់គេអ្នកដែលទន់ផ្សោយអញ្ចឹងគឺពិភពលោកមិនអាចព្រមអបឡើយទេអញ្ចឹងប្រហែលប្រទេសដែលនៅខាងអ៊ុយក្រែនហើយរុស្ស៊ីឥឡូវត្រូវអាចកោ អញ្ចឹងដូចអញ្ចឹងប្រទេសណាដែលមានការសំលប់មពៀនសត្វមនុស្សខ្លាំងគឺมันអាចនៅបានយូរឯងអញ្ចឹងគឺមានអ្នកគេឈរអញ្ចឹងគឺសុំអោយប្រជាជនកំភៃកំខ្លាចអញ្ចឹងមានអន្តរជាតិជួយចាំចាំជួយច្រើនណាស់ប៉ុន្តែអន្តរជាតិជួយបានតរ៉ុតតែយើងជួយខ្លួនឯងសិនត្រង់ត្រូវអញ្ចឹងពលការណាប្រជាជនយើងជាសម័យសិទ្ធិយើងអត់បានស្រែកផងអញ្ចឹងគេមកជួយយើងបានត្រង់ត្រូវអញ្ចឹងគេដាក់ជើងវាដល់យើងឯងអត់ទេសិទ្ធិរបស់យើងជីវិតរបស់យើង ជាការរស់នៅញាពិសេសជួនកាលអត់ជល់ហិទ្ធគឺជាការរស់នៅរបស់យើងនឹងប្រចាំថ្ងៃហ្នឹងឯងអញ្ចឹងអមសិទ្ធក្នុងការឯគេក្នុងការបញ្ចេញមតិសិទ្ធក្នុងការទទួលอาหารដើម្បីរស់រៀនមានជីវិតអញ្ចឹងអញ្ចឹងកន្លែងនេះអាចដែលជាចំណុចស្នូលក្នុងការអនុវត្ត